ចាប់ផ្ដើមពង្រាយ J-20 នៅសមុទ្រចិនខាងត្បូងដើម្បីល្បាតសាជីវកម្មជាឧស្សាហកម្មរបស់ចិននៃ AVIC ដែលជាអ្នកផលិតយន្តហោះ J-20 បានប្រកាសថាពីពេលនេះតទៅJ20 របស់ចិនគឺជាអ្នកល្បាតនៅសមុទ្រចិនខាងត្បូងនេះហើយគឺជាសញ្ញាចុងក្រោយមួយទៀតដែលនិយាយអំពីសកម្មភាពយោធារបស់ចិននៅទីតាំងនៃការប្រកួតប្រជែងតំបន់ចំនួនបរណភាពទឹកដីនិងអធិបតេយ្យជាមួយនឹងបណ្ដាប្រទេសតូចនានានៅអាស៊ីអាគ្នេយ៍តាមរយៈព័ត៌មាននៃការល្បាតដែលបង្ហោះចេញពី AVIC គឺបង្ហាញអំពីភាពក្តៅគគុកជាមួយនឹងរបាយការណ៍ចុងក្រោយដែលនិយាយអំពីតួលេខនៃ F-35 របស់សហរដ្ឋអាមេរិកនិង J-20 បានជួបគ្នាហោះរំលងដែនអាកាសនៅសមុទ្រចិនខាងកើតហើយបញ្ជូនទៅតាមលោកមេបញ្ជាការកងទ័ពដែនអាកាសរបស់សហរដ្ឋអាមេរិកនៅឥណ្ឌូ-ប៉ាស៊ីហ្វិក Kenneth Wilsbach បានមានប្រសាសន៍ថាគឺការពិតអ្នកបើកយន្តហោះរបស់សហរដ្ឋអាមេរិកគឺមានការភ្ញាក់ផ្អើលជាមួយនឹងបញ្ជាការនិងការឲ្យគ្រប់គ្រងដែនសមុទ្រចិនខាងត្បូងជាមួយនឹងការល្បាត J-20 យ៉ាងណាក៏ដោយក្តីលោកបាននិយាយថាលោកបានដឹងជាយូរណាស់មកហើយអំពីរបៀបដែលចិនអាចនឹងធ្វើការដាក់ពង្រាយ J-20 គ្រាន់តែលោកមិនបញ្ជាក់ហើយបានលើកឡើងត្រឹមតែពាក្យថានឹងមានយន្តហោះដូចជា F-35 ដែលជាយន្តហោះមានរណ្ដំមានអនុភាពដំបងគេរបស់ចិននៅក្នុងការប្រើប្រាស់នៃសមត្ថភាពបាញ់ពីអាកាសមកកាន់ដីនិងប្រើប្រាស់នៅម្ដុំនេះនៅឯសន្និសីទថ្ងៃទី12មេសារ៉ែនយូខុនដែលជាប្រធានក្រុម AVIC ផ្នែកស៊ើបអង្កេតនិងអធិការកិច្ចបាននិយាយអំពីសមត្ថភាព J-20 នៅក្នុងការល្បាតនៅសមុទ្រចិនខាងត្បូងដែលផ្ដល់ឲ្យនៅសមត្ថភាពយ៉ាងពេញលេញជាមួយនឹងម៉ាស៊ីនដែលល្បីល្បាញគឺ US-15 ម៉ាស៊ីននេះគឺជាម៉ាស៊ីនដែលផ្ដល់ឲ្យនៅការសម្ដែងការប្រយុទ្ធនិងភាពបត់បែនរបស់វាខ្លាំងហើយបញ្ជូនទៅតាមអ្នកជំនាញយោធារបស់ចិនវ៉ាងមីងលៀងគឺការរចនាបន្ថែមទៀតនៃ J-20 ដោយបំពាក់ជាមួយនឹងមីស៊ីលកំពូលទៀតផងហើយវាគឺមានសមត្ថភាពក្នុងការបំបាំងកាយនិងអាចដឹងពីស្ថានភាពជាមួយនឹងយន្តហោះចម្បាំងដទៃទៀតគឺដូចជា F-22 និង F-35 របស់សហរដ្ឋអាមេរិកផងដែរនោះប្រសិនបើចិនជាការពិតនៅក្នុងការពង្រាយ J-20 នៅសម្បត្តិចិនខាងត្បូងដែលគេនឹងទន្ទឹងរង់ចាំមើលឃើញនោះវាគឺជាយន្តហោះបំបាំងកាយដែលមានសមត្ថភាពដូចជាយន្តហោះ F-35 ដែលសហរដ្ឋអាមេរិកដាក់ពង្រាយនៅដែនអាកាសរបស់សហព័ន្ធអាមេរិកនៅឯតំបន់ Indo-Pacific តែម្ដងក៏ប៉ុន្តែគ្មានការអះអាងពីរដ្ឋនៅសមុទ្រចិនខាងត្បូងអំពីប្រន្តបត្តិការយន្តហោះចំនួនទី5ដតីទៀតនោះទេ J-20 បានបង្ហាញការប្រឈមជាមួយនឹងកងទ័ពដែនអាកាសអាស៊ីអាគ្នេយ៍ព្រោះថានៅលើទឹកដីនៃអាស៊ីអាគ្នេយ៍នេះមានតែសង្ហបុរីតែប៉ុណ្ណោះដែលមានអាវុធចំនួនទី5នេះពីសហរដ្ឋអាមេរិក J-20 គឺត្រូវបានគេដឹងថាមានអំណាចអនុភាពលើបណ្ដាប្រទេសនានាទៅទៀតវានឹងផ្ដល់នៅអនុភាពដាច់គេទៅលើហ្វីលីពីនដែលជាប្រទេសដែលមិនមានឡើយនៅយន្តហោះចម្បាំងពហុទួនាទីយ៉ាងណាក៏ដោយក្តីវាគឺមានលទ្ធភាពដែលថាចិននឹងពង្រាយ J-20 តែនៅក្នុងសេណារីយ៉ូដែលគ្រោះថ្នាក់ឬក៏ហានិភ័យបំផុតតែប៉ុណ្ណោះមិនអាចប្រើប្រាស់ជារៀងរាល់ថ្ងៃនោះទេព្រោះវាបង់តម្លៃថ្លៃនៅក្នុងការប្រន្តបត្តិការហើយបើសិនជាបាត់បង់នោះក៏វានឹងខាតបង់ច្រើនផងដែរប្រឆាំងជាមួយនឹងកងទ័ពខ្សោយខ្សោយដទៃទៀតចិនអាចជ្រើសរើសនៅក្នុងការដាក់ពង្រាយនៅយន្តហោះចម្បាំងដែលមានសមត្ថភាពទំនើបដែរក៏ប៉ុន្តែមិនបង់តម្លៃខ្ពស់ដូចជា J-20 នោះទេចិនក៏អាចប្រើប្រាស់នៅអាវុធមួយចំនួនទៀតផងដែរចិនអាចជ្រើសរើសនៅក្នុងការបើកប្រន្តបត្តិការល្បាតក្នុងស្ថានភាពតានតឹងនៅក្នុងតំបន់ចំនួននៅសមុទ្រចិនខាងត្បូងដោយបង្ខំឲ្យមានកងទ័ពដែនអាកាសរបស់រដ្ឋអះអាងដទៃទៀតឆ្លើយតបជាមួយនឹងខ្លួនដើម្បីចង់ដឹងអំពីឱកាសនៃការវិនិច្ឆ័យខុសណាមួយហើយវាអាចបង្កើនជាមួយនឹងការបាត់បង់នៅសភាវុធក្នុងអំឡុងពេលតានតឹងនោះយន្តហោះដែលកាន់តែថ្មីទៀតគឺវាអនុញ្ញាតឲ្យ J-20 នៅក្នុងការសម្ដែងឡើងនៅចេតនាបេសកកម្មនៅក្នុងការវាយប្រហាររយៈចម្ងាយឆ្ងាយក៏ដូចជាបរិយាកាសការពារដ៏ស្មុគស្មាញដែលចេញពីមូលដ្ឋានពីចម្ងាយរបស់ចិនដីគោកមុននឹងដកខ្លួនចេញពីប្រព័ន្ធដែនអាកាសរបស់ចិនដោយសុវត្ថិភាពJ-20 គឺជាយន្តហោះដែលពីមុនមកប្រើប្រាស់នៅម៉ាស៊ីនជំនាន់របស់សហភាពសូវៀតគឺ 117S និងយន្តហោះម៉ាស៊ីន WS-10C យ៉ាងណាក៏ដោយក្តីម៉ាស៊ីនទាំងអស់នេះវាពុំមាននៅការជំរុញអានុភាពគ្រប់គ្រាន់ដើម្បីបង្កើនល្បឿនជាមួយនឹងសមត្ថភាពនៃការជំរុញឲ្យប្រយុទ្ធបានជាមួយនឹងយន្តហោះចម្បាំងដូចជាសហរដ្ឋអាមេរិកឡើយលើពីនេះទៅទៀតម៉ាស៊ីនដែលមានអានុភាពតិចជាងនោះគឺវាពិបាកនៅក្នុងការប្រើប្រាស់ជាមួយនឹងអាវុធដែលមានថាមពលផ្ទាល់គឺដូចជាឡាស៊ែរហើយនៅពេលខ្លះ J-20 នេះក៏ត្រូវបានចិនយកទៅប្រើប្រាស់ជាមួយនឹងម៉ាស៊ីនរបស់រុស្ស៊ី AL-31F ដែលម៉ាស៊ីននេះត្រូវបានប្រើប្រាស់ដោយ Su-35 របស់រុស្ស៊ីដែលចិនក៏កំពុងតែយកមកប្រន្តបត្តិផងដែរយ៉ាងណាក៏ដោយក្តីឧស្សាហកម្មការពារជាតិដែនអាកាសរបស់ចិន
បានបញ្ជាក់នៅក្នុងការមិនជាចាំបាច់នៅក្នុងការពឹងផ្អែកម៉ាស៊ីនរបស់រុស្ស៊ីនោះទេខណៈដែលរុស្ស៊ីទទូចថាចិនទិញស៊ូ35ជាច្រើនគ្រឿងទៀតគឺដើម្បីយកម៉ាស៊ីនទៅប្រើប្រាស់យ៉ាងដូច្នេះហើយទើបគេប្រៀបធៀបស៊ូ35នេះជាមួយនឹង J-20 គឺលើសពីការយកទៅប្រៀបធៀបត្រឹមស៊ូ35ជាមួយនឹង J-16 របស់ចិនចិនក៏ពិបាកច្រើនណាស់ដែរនៅក្នុងការព្យាយាមផលិតម៉ាស៊ីនរបស់ខ្លួនដែលមានភាពទំនើបដូចជាការយកមកប្រើប្រាស់ជាមួយនឹង J-20 នេះដែលការផលិតនោះគឺព្យាយាមប្រើពេលអស់រយៈពេលច្រើនទូសវត្តមកហើយចិនប៉ុនប៉ងនៅក្នុងការកូពីពីម៉ាស៊ីនរបស់សហភាពសូវៀតឬរុស្ស៊ីក៏ប៉ុន្តែនិយាយពីគុណភាពរបស់វាវិញគឺមិនល្អប្រសើរនោះទេរុស្ស៊ីបានដឹងថាចិនក៏ប្រើប្រាស់នៅ model ដែលរចនាឡើងស្រដៀងនឹងស៊ូ27ផងដែរហើយប្រើប្រាស់ដោយមិនឆ្លងកាត់ការសុំកម្មសិទ្ធិបញ្ញាអ្វីទៀតក្រុងមូស្គូមិនបានលក់នៅទម្រង់ម៉ាស៊ីនឬក៏ការរចនាម៉ូដស៊ូ27ឡើយតែអ្នកវិស្វកររបស់ចិនជាអ្នកពុះពៀវាដល់ខ្លួនគេយ៉ាងណាក៏ដោយក្តីទោះបីជាចិនធ្វើការពង្រាយនៅ J-20 ទៅកាន់សមុទ្រចិនខាងត្បូងក៏ដោយក្តីគឺថាចិននៅតែប្រឈមចំពោះបញ្ហាម៉ាស៊ីននៃការផលិតរបស់ខ្លួនដដែលហើយចិនត្រូវតែមាននវានុវត្តនិងការស្រាវជ្រាវឲ្យកាន់តែខ្ពស់ប្រសើរជាងនេះតទៅទៀតផងនោះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info